Chạm bàn đó mày nhé. ไม่ใช่แล้วสีสลายแล้วตีจ้อยน้องโอ้ยังแกใส่ปลาทั้งนั้นไหมนะปลาทั้งครั้งบ้านยังทองงอกงอกกำนันนั่งรุนงอกโอ้โหเจริญนะโกยเนียมอ่ะบ่งโย่นะ Cô chờ nó đấy. Cô rút chuồn lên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 . Lấy họ kẹ anh về. Anh nhìn nó tương chặt áo ấy. Thôi bây giờ chị tôi mai nhé, để tôi mai vậy. À đi. Tôi chặt ra thọt. Thọt ra khi cho tôi té tôi mời với lục chào. Để thọt với tôi mời.
Ta đây trai sẽ vô đào kia khả năng đài nữa. Mà cô ta nè căn camera. Thằng xa phò miên trai ơi, chàng nhanh nhanh. Nè đào crop con. ចំនួនកាត់ប្លាយនេះត្បូងយើបើផងតាមប្លាយចំនួនកាត់ប្លាយនេះត្បូងបងអត់បាយក៏បានត្រីដែរណាគឺពុនញោមលេងបាទសឹកទូឡើងចង់មកកន្លោហើយហ្នឹងត្រីមួយហ្មងអស់ត្រីហ្នឹង បើគេបើកឈ្នោះនឹង កំ ដាក់ ខ្ញុំ បង អាសា បាន ត្រី នេះ ស៊ី អា ត្រី ធំ វា គេ រួច បង វា អី មក ធំ ធំ អាសា មក ដែរ ចា មួយ បង ឡើង ប៉ុណ្ណេះ អូ ឆ្ងាញ់ មួត ទេ ត្រី ធំ មិន យក ទៅ ចំហុយ ទេ ចំហុយ ទៅ ត្រី ផ្អែម ត្រី ធំ ត្រី ឆ្ដៅ អាសា ឡើង មក វា ដល់ ពេល វា ទៅ នឹង អា គេ ដាក់ ខ្លួន ក្រោម នេះ អស់ មក ត្រី និយាយ រួម ឡើង ពី បឹង ចទី អី មក បឹង ចទី មក ដល់ ពេល ដាក់ ឈ្នោះ កាន់ បាត់ ហើយ គេ ដាក់ ឡើង ប្រមាណ តង ហើយ ហើយ ដាក់ តាម បើ មក តង ពួក ខ្ញុំ ដាក់ ឥឡូវ ពួក ខ្ញុំ ឈប់ ដាក់ ដាក់ តាម មក តង ត្រី អាច មក បាន ដល់ ពេល ឡើង 4 តង ហើយ ដាក់ ដោយ សារ មុន គេ ប្លិច ប្លិច ចឹង ក៏ មក រួច ដែរ ដល់ សារ នេះ ពួក នេះ ហូ គេ ដាក់ ស្ទើរ តែ គេ អ្នក មាន ទុន ធាន មក អែម ខែ 5 វិញ ស្ទុំ បាន សារ ត្រី បន្ត ត្រី ឃើញ យក មក លក់ រាល់ តពក ហើយ សារ ត្រី ហ្នឹង ស្ទុំ បាន សារ ត្រី ស្អី អា ត្រី មាន សកា ត្រី គ្រូ ត្រី អី ឯង ដល់ តាម ប៉ុណ្ណេះ ស្ទូច ខ្ញុំ សប្បាយ ថ្ងៃ នេះ ដល់ ឃើញ មក លក់ ណា ដឹង ខ្ញុំ ស្ទូច ឡើង វូ អា វូ អត់ ចង់ ទៅ កំពង់ ធំ ហ្នឹង ហ្នឹង ល្ងា ចៃ បង ពួក ហេ មក ល្ងា ឲ្យ ទៅ កំពង់ ធំ គាត់ 2 នាក់ ទៀត ត្រដល់ ណា បាត់ ហើយ ហ៎ ត្រដល់ ទៅ រក ក្តាម មុន វូល ខ្ញុំ ទៅ មក ទៀត អរិយ មុខ សពោ ក្តាម មែន ថ្ងៃ មុន ពុន ខ្ញុំ រក បាន ឆាន ចាប់ បាន ឡើង 3-4 ណា ក្នុង កន្លែង ប៉ះ ចាប់ រួច ចាប់ រួច ប្រឡែង ចោល ដែរ ចូល ទៅ ផ្ទះ ហ៎ បើ បាន ត 4 នេះ ខ្ញុំ ធ្វើ អី ប្រឡាក់ ឡា ត 4 នេះ ដាក់ អំពង ខ្លាំង ត្រឹម ជិះ លូត ទឹក មរិច មក ពី បង ហើយ ខំ មក ពី ណា ទៅ ជ្រក់ ខ្ញុំ ហ៊ាន យក ទៅ ស៊ី បណ្ដោយ ខំ កន្លែង ប្រាក់ ខាច់ ខំ តាម ពលបំផងអ្នកស្រូវប្រាំងចឹងខ្លាចខំឆ្នាំពុលមែនឯងចូលទៅតោមកឃើញក្តាមក្តាមចាញ់គាត់ថែក្តាមវាលេងហិតដល់ស្អែកហើយលោកអើយដល់ចាប់ក្តាមចោលហូតដល់មកគេបើបីថ្មីហ៎ទៅជះដល់អានោះមកសិនអញដល់ទៅនោះមិនខូចបាទមកខ្មែងខ្មែងបើចង់ដើរបងក៏មុនព្រោះច្រើនខ្ញុំដើរបងកណែបានព្រៃតែខ្ញុំដើរច្រើនហ្នឹងសម័យឥឡូវនេះឃ្លៀងអត់ហ៊ានទេណាហ៊ានទៅទេឥឡូវខ្លួនណាញ់មកចេះហើយតើក៏វល់ទៅខាលទៅអញ្ចឹងព្រោះពុកខ្មែងក៏ធូបហើយខកទៀតបងទៅទៅតែថាបងអត់ចេះលៀនចេះបោកតែចេះហើយតើក៏ហ៊ានចុះហើយហ៊ានចុះយកទៅលំមិនគឺដាក់ហាលទៅកដៅត្រីមួយកដៅស៊ីអត់ក្រៅស៊ីណាបានដាក់លេងដូចកាយើងទៅវិញលឹងដល់បានមើលថៃផងផឹកឡើងកដៅស៊ីសំណាញ់អស់របបហ្នឹងហើយក្បាលថៃដាច់បាត់គាត់ល្អគាត់ថាបងអត់ចេះដោះចេះអីដល់ចឹងលេងយកបងអត់ទីអស់យើងមួយហើយតោះយកអស់គាត់ចេះតែមួយទូទៅប៉ិនញ៉ាំញ៉ាំបងញ៉ាំចេះបងតាមយកប្រតិកម្មជឿថៃអស់មិនទេ
ស្រែកជាបងជាកងជាផតពីគាត់តែដល់ហៃហ្នឹងគាត់នៅជួយខ្ញុំទៅអាដើមបន្លាយលឿនរយៈដល់ពេលដល់អាពេលដល់បន្លាយមកដល់គាត់នេះមកដល់នេះអាបន្លាយហ្នឹងច្រើនដែរបាទមកដល់នេះលេខបងមកពុតស្អីខ្ញុំខាក្តៅក៏លោតទឹកក្រមលោតទៅលេងផត เดี๋ยวพอดมาก็บ่าจ้ะตองจ้ะตองตองอดจะให้ล่ะตองเด้อบ้านตะกูลตะแก่จ้ะตองឡើងมาบ่าวคลายខ្ញុំខ្ញុំច្រើនដល់ដល់ពីអ្នកបងខ្លាយចាំវាអត់ចេះហែលទេបើមិញមកឲ្យជួយទាញទឹកខ្សែសណាញ់មកមកទឹកខ្សែសណាញ់យើងតាក់កដៃជាប់ដល់ឡើងមកដល់ឡើងមកបងខ្ញុំថាំងស្មានដល់បងឲ្យធ្វើលេងអូថ្ងៃអីថ្ងៃថឹកទឹកឡើងចង់ចាយថឹកទឹកឡើងមកនេះដែរទឹកទីហ្នឹងទឹកទីទឹកទី ទឹកទីហ្នឹងទឹកទីអឺចេះថាលេងទេខែនោះអត់មានទីទេបើឥឡូវទីគេដល់ចំទេណាចាំចាំដល់ចំហើយរសាទឹកអស់ហ្នឹងដល់កបៃយើងវាចុះកោឲ្យវាចុះផឹកអីចឹងដល់ទីចូលទៅវាស្អុយទឹកស្អុយទឹកហ្នឹងទីខាងខ្វាយគេដល់នៅទេឃើញទីដឹកទៅគេដាច់ហើយនេះចិត្តចិត្តបានចូលទៅនេះចាស់ដល់ពីមកនោះ